បកបំណងពលរដ្ឋដោយយើងរបស់យើងដើម្បីជាតិយើងខ្ញុំបាទសូមអរគុណលោកអ៊ំកំពេចខ្ញុំមានការចាប់អារម្មណ៍នៅពាក្យពេចន៍ដែលលោកអ៊ំមានប្រសាសន៍អំបញ្ញមិញគឺពាក្យថាភ័យខ្លាចហើយនឹងសោកស្ដាយតើរឿងអ្វីដែលធ្វើឲ្យលោកអ៊ំក៏ដូចជាក្រុមលោកអ៊ំមានការភ័យខ្លាចហើយនឹងការសោកស្ដាយឥឡូវខ្មួយសួរសាយថ្មីសួរសរុបហើយនេះបាទចង់ឲ្យតែបានជាបានជាភ័យហើយខ្លាចផងនោះអានឹងយើងនិយាយលម្អិតមកហើយណាឧទាហរណ៍ក្នុងការគួសារខ្មែរយើងនិយាយថាជំរាបសួរលើកដៃហើយថ្លែងថាជំរាបសួរគំនិតនោះណាគំនិតចំហណាប្រាប់ហើយនឹងសួរខ្មែរចំនួននោះក្រោមម្ដែងគុណធម៌មានការសួរនាំគ្នាហើយនឹងប្រាប់គ្នាលោកយកមកជាពោះតាំងទាំងនិយាយថាជំរាបសួរហ្នឹងឃើញទេបើយើងនិយាយជាភាសាអង់គ្លេសថា open mind ដល់សាសនាដែលមានយកមកបដូរនឹងខ្មែរយើងអង់គ្លេសថា ina hi how are you ណាណីបងសួរអីណាអីសួរស្ដីណាបើប្រែជាខ្មែរខ្មែរយើងជំរាបសួរតើរឿងអីមិនឲ្យចម្លែកបើភាសាអញ្ចឹងភាសាខ្លះទៀតដូចជាពាក្យថាការងារឃើញគាត់និយាយអញ្ចឹងកូនឯងកូនមើលបងប្អូនឯងឬក៏លោកអ្នកនោះគេធ្វើការងារទីចំណាប់ជំនួនណាគាត់មិនដែលនិយាយងារការទេណាមកដល់សប្តាហ៍ថ្ងៃនេះគេរត់តែងារទេគេអត់និយាយរឿងការទេបានងារសិនអារឿងការគេមិនខ្វល់ទេឲ្យតែបានងារងារជាអីស្អីស្អីទៅនឹងហ្នឹងហើយបាទពេទ្យជាមកជាស្អីណាផ្សេងផ្សេងទៅត្រង់ការងារគេអត់យកចិត្តទុកដាក់ទេបានងារសិនបាននិយាយពីការបុរាណយើងអត់ទេណាឥឡូវនៅលើទង្វើក្នុងសហគមន៍ទៀតយើងមើលគាត់តាមចាក់ដៃដែលប្រវត្តិដៃនេះជួយគ្នាណាជួយគ្នាណាហើយមានប៉ោះតាំងក្នុងរឿងរ៉ាវប្រវត្តិសាស្ត្រគេហៅថាភូមិគូភូមិគូនោះមិនគូរូបទេណាភូមិគូជាដៃគូណាពីព្រោះខ្មែរយើងពីដើមណាក្មួយក្មួយអ្នកសួរក្មួយស្ដាប់ឲ្យច្បាស់ខ្មែរយើងពីដើមណាភារកិច្ចឬកាតព្វកិច្ចរបស់ខ្មែរណាមានតែរឿងជួយគ្នាអត់មានរឿងកង្វល់ខ្វល់ខ្វាយពីរឿងស្អីទេបន្ទុករបស់ខ្មែរគឺរឿងជួយគ្នាមើលខុសត្រូវគ្នាភូមិគូនោះភូមិនីមួយនីមួយជាគូនឹងគូមួយភូមិនីមួយនីមួយទៀតជាគូនឹងគូមួយទៀតភូមិទាំងអស់ហ្នឹងចង់ប្រហែលប្រទេសយើងដល់សប្តាហ៍ថ្ងៃហ្នឹងណាតែហៅថាភូមិណាយើងជាប់ពាក្យភូមិមកសប្តាហ៍ថ្ងៃនេះហៅមានតែភូមិទេថាភូមិទេហើយភូមិកាលនោះណាភូមិមួយមួយដូចនគរមួយសប្តាហ៍ថ្ងៃហ្នឹងណាប្រៀបធៀបដូចសហរដ្ឋអាមេរិកចឹងមួយបាទគេរដ្ឋនីមួយមួយពីដើមឡើយជានគរមួយមួយណា50នគរណាទៅរួបរួមគ្នាទៅជាសហរដ្ឋហ្នឹងណាអង្គការយើងជាចក្រភពមុនណាប្រៀបធៀបដូចសហរដ្ឋសប្តាហ៍ថ្ងៃចឹងស្អី Federal នោះសហព័ន្ធបាទអាហ្នឹងចក្រភពហ្នឹងចម្លាយចក្រភពហ្នឹងណាហូចអានគរមួយមួយជារដ្ឋនេះអាហ្នឹងខ្មែរយើងសម័យចក្រភពគឺចឹងឯងបាទមេចក្រភពអត់មានអំណាចឯងចំដងទៀតដូច Federal សប្តាហ៍ថ្ងៃចឹងបាទគ្រាន់តែចាំមើលតើតើអារដ្ឋនីមួយនីមួយនឹងវាគោរពច្បាប់អដែងសហព័ន្ធដែលចេញទៅទេគាត់ប៉ុណ្ណឹងណាបាទសិទ្ធិរបស់រដ្ឋគេនីមួយនីមួយណាសម័យចក្រភពខ្មែរដូចគ្នានឹងសហរដ្ឋសម័យនោះបានជាមានតម្លៃជាចក្រភពមកខ្លួនអញ្ចឹងអាមេចក្រភពនោះគាត់តែថាមានច្បាប់មានអីចំនួនគាត់ថាត្រួតត្រាមើលតើតើរដ្ឋនីមួយនីមួយនឹងត្រឹមត្រូវតាមច្បាប់ក្នុងចក្រភពនោះទេអំណាចសេរីភាពគឺឯករាជ្យរដ្ឋគេមួយមួយចក្រភពខ្មែរយ៉ាងនោះឯង
អាហ្នឹងតែមានខ្វះតាមដែលយើងទៅខ្លាចគ្រោះថ្នាក់ហ្នឹងវាបាត់តែរឿងអស់ហ្នឹងឲ្យលីងទៅបានតែយើងមើលឃើញថាគួរឲ្យភ័យគួរឲ្យខ្លាចខ្លាំងណាស់ហ្នឹងណាដោយសារអីដោយសារយើងបាត់ឃើញឆ្នាំអស់ហ្នឹងវាបាត់អស់ឲ្យលីងទៅហើយម្ល៉េះហើយគ្រោះថ្នាក់ចំពោះមុខយើងគឺបាត់បង់អធិភាពនៃជាតិមាតុភូមិខ្មែរនេះឯងជាហេតុមួយដែលនិយាយថាភ័យបាទចំណែកហេតុទី2យើងស្ដាយបាទខ្ញុំឆ្លើយក្នុងហេតុទី1ដែលនិយាយពីភ័យនេះវាមានកន្លែងខ្លះចូលហេតុចូលក្នុងហេតុទី2ខ្លះដែរហើយដែលយើងស្ដាយស្ដាយស្អីស្ដាយដែលថាតម្លៃប្រកាសថ្លៃស្ទើរពំបានឬរោគព្រះបដូរពំបាននោះតម្លៃនឹងក្រើនបែបច្រើនយ៉ាងណាស់ដែលយើងយកមកនិយាយគឺនិយាយពីការភ័យនោះរួចខ្លាំងហើយបាទហើយនិយាយតទៅទៀតក៏មិនមានអ្វីលើសពីអាដែលយើងភ័យខ្លាចបាត់នឹងដែរយើងភ័យខ្លាចបាត់អាដែលអតិភិបយើងដែរចំណែកអាស្ដាយនឹងស្ដាយអញ្ចឹងស្ដាយពីតម្លៃឬក៏លក្ខណៈរបស់មនុស្សខ្មែរហ្នឹងត្រង់ដែលយើងរស់នៅដោយរួបរួមសាមគ្គីរហូតដល់កសាងចក្រភពរហូតមកមហាអំណាចអីហូរហែរហូតដល់មកដល់ហ្នឹងមកដល់សប្ដាហ៍ថ្ងៃនេះដោយសារតែយើងបាត់បង់តម្លៃដែលយើងនិយាយពីស្ដាយនេះគឺស្ដាយតម្លៃដែលខ្មែរមនុស្សខ្មែរយើងតម្លៃជាមនុស្សខ្មែរយើងដែលអាចរស់ជាចក្រភពរហូតមកជាមហាអំណាចកសាងប្រាសាទកសាងអីសັບគ្រប់ដែលមានសល់ដល់សັບថ្ងៃហ្នឹងអញ្ចឹងបានជាយើងសរុបសេចក្តីមកថាតម្លៃរបស់ខ្មែរយើងវិកាលដល់យូរលង់រហូតមកចក្រភពរបស់យើងនិងមហាអំណាចខ្មែរយើងនេះស្ថិតស្ថេរបានយូរលង់ណាស់រហូតមកដល់សម័យយាយលីវយើងឯណាបានស្រុតចុះកាន់តែច្បាស់លាស់ឡើងគឺយើងឃើញតែការស្រុតចុះកាន់តែច្បាស់លាស់ឡើងរហូតដល់ដូចដែលយើងថាឆ្លើយក្នុងចំណោយទីមួយឬហើយថាបាត់បង់តម្លៃដែលយើងសរុបសេចក្តីមកគឺសុចរិតភាពចក្តីភាពនិងភេតរភាពនោះឯង